Ông quý chồng. Ông dùng đẹp và cảm to cái tầm là ca là tiếp thi tầm là ca. Nó bắt đầu được ra chung từ phát mình bị ca bị cái đầy lục. Nôn chía là mày to cả tăng thơm luôn đến đầu cho bộ xạ xây. Looks at yes, say. Mr. Witness. We were speaking about the interrogation of Yin Sambat. Let me read to you what you said in E3/4/29. English ERN 00. Cái chia chấm lại, rồi bao lâu chụp bộ mục sa chạy làm sao kết chia sa ông lấy cái zone zone from three zone bay from bốn số và mà thấy chia về sa mai cứ zone zone sai sắp sam sắp from bốn zone from bay lúc ban này dễ đôi to từ này. Responded violently when he read the confession. Son then decided to continue the investigation before any arrests were made. And can you tell us what kind of investigations Son did? Before any arrests were made. អរគុណនៅពេលដែលស្ដាប់ខ្សែអាចចម្លៃរបស់ខ្ញុំសម្បត្តិខ្ញុំទៅធ្វើការដែរត្រូវបងសុនសេកាត់ហៅទៅថ្ងៃនោះមានខ្ញុំមានចក្រីមានមិត្តសោមជំនួយការសេនាធិការនៅម្នាក់ហើយនឹងចក្រីហើយនឹងមិត្តសោមគ្នា 4 អ្នកក្រៃហើយនឹងមិត្តសោមគ្នា4អ្នកហ្នឹងនៅពេលដែលស្ដាប់ខ្សែអត់ថត់សម្លេងខ្ញុំសម្បត្តិហ្នឹងទៅចក្រីចេះឡោតចេះឡោតមួយម៉ាត់ធ្ងន់ដែរខ្ញុំស្ដាប់ប៉ិនតែពាក្យហ្នឹងខ្ញុំនិយាយមិនបានដូចពេលទេចក្រីគាត់ចេះឡោតទេគាត់ថាវាគ្មានខ្សែណាក្បត់តទៅទៀតទេវាត្រឹមអាសម្បត្តិមួយប៉ុណ្ណឹង បងសុនសេនក៏ទិសញោមស្រួលបួលថាណែគេសួរនេះគេទិសទេមកថាអត់មានបៃអីមិនតិចទេមែនតាមពិតអត់មែនដូច្នេះចក្រីដូចចឡោតហ្នឹងដល់ក្រោយមកបានសុនសេនក៏និយាយថាវាចឡោតណាដូច្នេះរបៀបធ្វើការរបស់បងសុនសេនក៏ដូចជារបស់បកកុម្មុយនីកម្ពុជាហើយក៏ដូចជាប៉លីសទូទៅដែរគេរកវត្ថុធាតផ្សំមួយ ដើម្បីចាប់នោះគុំរឿងទៅចាប់នោះគេរត់ធៀបសំអញ្ចឹងដូច្នេះព្រោះតាំងជាក់ស្ដែងគឺយឹមសម្បត្តិក៏បោកក្របបាយក្រោយវាំងគេយកអបញ្ញានឹងមួយជាគោលហើយគេរត់តរទៅទៀតមុននឹងគេចាប់អ្នកណាម្នាក់ឧទាហរណ៍ដូចចាប់ចក្រីអញ្ចឹងជាពិសេសចាប់បងឈូកគេគិតច្រើនណាស់គេប្រមូលធៀបសំនឹងច្រើនណាស់ បានគេអញ្ជើញបងភឹមមកដើម្បីឲ្យបងភឹមគាត់សម្រេចរឿងចាប់ចក្រីនឹងមិនដឹងជាសម្រេចត្រឹមណាទេប៉ុន្តែបើចាប់បងឈូកវិញអញ្ជើញបងភឹមមកប្រជុំអចិន្ត្រៃយ៍មជ្ឈិមសម្រេចនេះសូមបញ្ជាក់ប៉ុណ្ណឹង I'm specifically interested in the words that you used in that What did he do other than maybe continue interrogating him? ក្រោយពីមានការបោកក្របបែកហើយនោះគាត់ប្រើបច្ចេកទេសអីខ្លះក្នុងការស៊ើបអង្កេតហ្នឹងអរគុណចក្រីត្រូវបងពលបកលមកនៅក្នុងដៃបងសុនសេនស្រាប់ដូច្នេះ
គេធ្វើម៉េចកុំឲ្យចក្រីចាប់អារម្មណ៍សង្ស័យថាបាក់តាមដានគេបដិទ្ធភារកិច្ចឲ្យចក្រីទាំងនេះបដិទ្ធភារកិច្ចឲ្យចក្រីទាំងនោះអានេះគឺយ៉ាងខ្ញុំសូមរឿងជូនរឿងជាក់ស្ដែងមួយខ្ញុំកាលថ្ងៃ20ធ្នូ1975បងសុំសេនថាខ្ញុំឲ្យមិត្តសម្រាប់10ថ្ងៃទឹកសម្រាប់បាន3ថ្ងៃទេទៅដូចទៅបងសុំមានអាកប៉ាល់មួយសុតមួយនឹងចុះមកពេលនោះចក្រីក៏ទៅគេឲ្យណាត់ទៅជាមួយដូច្នេះណាត់សម្រាប់តាមដានចក្រីឯចំណែកខ្ញុំគិតគូអារឿងកប៉ាល់ចូលមកទេអាវិរាលេខ11នោះនេះគេប្រឌិតរឿងអញ្ចឹងដូច្នេះណាត់អ្នកទៅតាមតាមដានចក្រីឯចំណែកខ្ញុំប្រើអារឿងកប៉ាល់ចូលSo would Chakrai be followed? Was his division infiltrated? Pel dae pchea yiem serb ne Chakrai no ta do you hear me? Khnyom mot da doich mien panha chmuoy nang samleng mon nang da kot lư khnyom da rue ot te lok sa sai lư srap khnyom lư te.Can you hear me, Mr. Witness? Look, sa say, look, so my question is, do you know what specific investigation methods were used before Chakrai was arrested? Was he monitored? Was he followed? Was he monitored? Was he followed? Was he Let's try again. Can you hear me? ខ្ញុំសាររបស់ម្ដងទៀតលោកសាក់សៃលោកស្ដាប់ខ្ញុំឮហើយឬនៅ So my question is Mr. Witness បាទសំណួរខ្ញុំ What kind of investigations methods were used? គឺខ្ញុំចង់ដឹងថាតើលោកដឹងអំពីវិធីសាស្ត្រស៊ើបអង្កេតដែលគេប្រើដើម្បីតាមដានចន្ទចក្រីដែរឬទេតើគេតាមដានគាត់ដែរឬទេគេឃ្លាំមើលគាត់ដែរឬទេWhat is it exactly that គេបានដាក់កម្លាំងបញ្ជ្រាបចូលទៅក្នុងកងវរៈសនាធំគាត់ដែរឬទេតើសុនសេនគាត់ធ្វើយ៉ាងណិចដើម្បីស៊ើបអង្កេតដើម្បីឈានចូលទៅដល់ការចាប់ខ្លួនចន្ទចក្រីនោះមានបង្កប់កម្លាំងមានអីទេ អរគុណបញ្ហាបង្កប់កម្លាំងអត់ទេប៉ុន្តែបញ្ហាស្រាលរឿងក្របបែកនេះវាមិនមែនមកតែម្នាក់ឯងជាសម្បត្តិទេដល់ក្រោយមកគេរោននេះក្រោយមកគេរោននោះក្រោយមកគេរោននោះតាមលទ្ធភាពដែលជាសម្បត្តិឆ្លើយឯចំណែកចន្ទចក្រីគេឲ្យណានមួយនៅតាមដានជាប់មើលជាប់យ៉ាងហោចណាស់ក៏មានណានម្នាក់ដែរសម្រាប់តាមដានសម្រាប់មើលឯចំណែកស21កាលណាគេចាប់អារម្មណ៍សង្ស័យណាគេថាមិត្តសួររកស្រួលបួលណាអញ្ចឹងដូច្នេះគេយកឯនោះវិញទេខ្ញុំសោកសូមឆ្លើយបងណាលោកមីអាស្កឥតមូរកុនក្រីតលីដូយូណូវ៉តវ៉ាសដាន់បេទ្វីនមែនខ្ញុំសូមចោទសំណួរឲ្យច្បាស់លាស់តែម្ដងតើលោកដឹងថាចន្លោះឆ្នាំថ្ងៃទី4មេសាឆ្នាំ1976ទៅដល់ថ្ងៃទី19ឧសភាឆ្នាំ1977នោះពេលដែលចន្ទចក្រីត្រូវបានគេចាប់ខ្លួននៅក្នុងចន្លោះពេលហ្នឹងតើគេធ្វើអ្វីខ្លះក្នុងចន្លោះពេលហ្នឹង
បាទសូមបកប្រែគឺថ្ងៃទី រឿងណាតាមដានចក្រីយ៉ាងម៉េចនៅក្នុងមន្ទីរសេនាធិការខ្ញុំអត់ជាក់ស្ដែងទេប៉ុន្តែរឿងដែកឃើញក្នុងការប៉ັດប្រតិបត្តិការនេះគេមានចាប់ខ្សែ107កងពល 107បណ្ដើបណ្ដើហើយគេតាមដានជាប់មកត្រូវអានេះឆ្លៃយ៉ាងម៉េចហើយមិនដូចអានោះឆ្លៃយ៉ាងម៉េចហើយអានោះគេតាមដាននេះនោះមកផ្នែករង់គេដាក់ស្នូលឬក៏ដាប់សកម្មភាពនៅក្នុងអង្គភាពរយចិត្ត Well, let me take you to a document. That you saw in your case file much later. Specifically, I'm interested in page 11 of that document, which is 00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 
On that page that is in your document, a subject of discussion within the standing committee was Comrade Mien, and the division. Now, in this document, which, as I said, is dated on the 9th of October 1975, it turns out that Chan Chak Krai is already monitored closely in politics, ideology, etc. Comrade Chuk was saying that Comrade Chuk was already monitored very closely. Comrade Chuk Krai was already monitored very closely. Mật
ចន្ទចក្រីនេះត្រូវបានគេតាមដានយ៉ាងជាប់ទាំងអស់តាំងពីមុនពេលដែលគាត់បោកក្របបែកនោះទៀតលោកមានដឹងរឿងហ្នឹងទេ? អរគុណ ខ្ញុំ ដឹង ខ្លះ លោកវិសុអីទៀតសួរទៅដូចជាគាត់ឆ្លើយថាគាត់ដឹងខ្លះមិញហ្នឹងហើយដោយសារមានបញ្ហាកណ្ដាគាត់អធិប្បាយហួសពីសំណួររបស់លោកលោកមិនចង់ស្ដាប់ទេអញ្ចឹងហើយអាចនឹងជាសូមឲ្យមានការបញ្ជាក់នៅសំណួរច្បាស់លាស់ដើម្បីសាកសីអាចស្ដាប់នៅបំណងនៃសំណួររបស់លោកបានហើយឆ្លើយតបទៅនឹងសំណួរ Indeed, but I saw him going through the pages and I thought he was already closely monitored before the grenades, before the 4th of April. គេ តាម ដាន គាត់ យ៉ាង ជាប់ ដែរ ឬ ទេ មុន ពេល បោក ក្របបែក ទៀត ហ្នឹង តាំង ពី មុន បោក ក្របបែក លេះ គេ តាម ដាន គាត់ ជាប់ តើ លោក ដឹង រឿង ហ្នឹង ទេ អរគុណ ខ្ញុំ ដឹង ខ្ញុំ ចាប់ ដាន ដឹង គឺ នៅ ពេល ដែល បង សុន សេន ប្រើ ឲ្យ ខ្ញុំ ទៅ ជាមួយ ចក្រី ជាមួយ ណាត tới cũng mong sao chặt tăng việc bên nông máu cào bị nè cào bị chụp chung khía bong sơn sen thả bị bạn na na rồi ngày tu nhiệt tí bao chặt cấy thông đai rồi từ từ bồng phong cái na tới bạc báo dưng bị bạn được chưa này rồi ngày này không bật đứt rồi phe lại cái thứ mấy ao chặt cấy miền càng nghe thưa bồng bình càng nghe Let me turn to another document. I'm not sure whether that document is in the document. នៅ ក្នុង សំណុំ ឯកសារ លោក នោះ មាន ហើយ គឺ លេខ រៀង 32 គឺ ឯកសារ E3/13 Khmer year and 000 ហើយ ឯកសារ ខ្មែរ គឺ 00057 402 ឯកសារ អង់គ្លេស គឺ 00940336 ឯកសារ បារាំង 00334972 លោកសាក់សី នេះ គឺ ជា កំណត់ ហេតុ ស្ដាប់ ចម្លើយ កំណត់ ហេតុ ជំរុំ ប្រជុំ នៃ កងពល កងរដ្ឋសនា ធំ ឯករាជ្យ 1 ចុះ នៅ ថ្ងៃ ទី 10 ថ្ងៃទី 9 តុលា ឆ្នាំ 1976 Is it correct that you were not present at this meeting? តើ លោក មិន មាន វត្ត មាន នៅ ក្នុង កិច្ច ប្រជុំ នេះ ទេ ឬ គឺ ប្រជុំ លេខា និង អនុ លេខា និង កង វរៈ សេនា ធំ ឯករាជ្យ លោក បាន ចូល រួម ប្រជុំ ឬ ក៏ អត់
អរគុណបើតាមខ្ញុំចាំអត់ទេខ្ញុំអត់បានប្រជុំទេថ្ងៃ9ខែ10 76អត់ទេខ្ញុំអត់មានទេអត់មានប្រជុំទេdo you know why it was that you were not present or were you not allowed to be present at meetings បានជាគេមិនអនុញ្ញាតឲ្យលោកចូលរួមក្នុងកិច្ចប្រជុំ independent regiments ដែលលេខានិងអនុលេខានិងអនុលេខាកងពលនិងវរៈសនាធំអីហ្នឹងគេចូលរួមប្រជុំមិនគេមិនឲ្យលោកទៅប្រជុំគេដែរអរគុណការងារខ្ញុំផ្លាច់ពីគេការងារខ្ញុំផ្លាច់ពីគេបើគេពីស្អីពីរឿងរត់ក្រោះពីរឿងស្អីស្អីណាវិទ្យុតាក់តងអីអីណាគមនាគមន៍យោធាអីខ្ញុំទៅមួយទេអត់មានយោបល់អីនឹងគេទេហើយអត់យល់បញ្ហាផងហើយអ្នកផ្សេងទៀតក៏គេមិនយល់បញ្ហាខ្ញុំដែរវិរៈសេនាធំអីកងពលអីគេមិនយល់បញ្ហាខ្ញុំដែរខ្ញុំរាយការណ៍ពីអានេះចេះចម្លើយអានោះមិនចុះអីដូច្នេះគេមិនអោយខ្ញុំទៅប្រជុំទេប្រជុំអញ្ចឹងអញ្ចឹងnow in the meeting the grenade incident is being discussedon English ERN 0948341 ខ្ញុំបាននិយាយពីក្នុងកិច្ចប្រជុំហ្នឹងគេនិយាយពីការបោះក្របបែកអន្តរជាតិភាសាខ្មែរគឺ0005205ជាភាសាខ្មែរគឺ00ជាភាសាខ្មែរគឺ00052405គេនិយាយថាចាក់ត្រីមកពីខាងឧត្តរហើយអញ្ញាសាប្រាំ00334975គេមាននិយាយផងដែរថាមានបាញ់កំភ្លើងនៅជិតសាលាវិចិត្រសិល្បៈហើយនៅដើមខែមេសាឆ្នាំ1976ហើយខាងក្រោមបន្តិចនៅក្នុងអត្តបទនេះថាសុនសេននិយាយទៅមេកងពលដូចជាអឿនជាមេកងពល310ជាដើមគាត់និយាយថាខ្មាំងខាងកើតនៅខាងបូព៌ាផែនការចម្បងរបស់វៀតណាមនឹងគឺធ្វើយ៉ាងណាវាយបាក់ការរីកចេញពីក្នុងមានយ៉ាមានចក្រីមានឈូកអីជាដើមអញ្ចឹងបានន័យថាវាយពីខាងក្រៅមកនោះគឺវាយតាមក្បាច់ឆេកូស្លូវ៉ាគីហើយគឺថាស្ថានភាពនេះគឺខ្មាំងមិនអាចធ្វើចឹងបានទេតែលោកអាចចាំទេចាំមានចាំទេថាពេលសុនសេនបាននិយាយពីផែនការរួមរវាងយាឈូកចក្រីអីនេះជារួមដៃជាមួយនឹងវៀតណាមដែលគ្រប់គ្រងពួកគេហ្នឹងដើម្បីវាយប្រទេសកម្ពុជាវាយលុកប៉ះលើប្រទេសកម្ពុជាលោកដឹងទេសាក់តែកំបានឆ្លើយតបអញ្ជើញថាប្រជារងអន្តរជាតិលោកសាក់ស្័យអរគុណលោកវិធានand council has skipped over these parts of the minutes ហើយយើងត្រូវឲ្យច្បាស់ទាំងអស់គ្នាមេធាវីបានផ្លាស់មកផ្នែកហើយនៃកំណត់ហេតុប្រជុំនឹងfrom the responses or answers of the people who had been ផ្នែកមួយនៃអ្វីដែលសុនសេននោះនោះគឺតែចេញមកពីចម្លើយសារភាពអ្នកដែលគេចាប់បានទេខ្ញុំយងទៅលេខអានជាភាសាអង់គ្លេសដែលដកស្រង់ដោយមេលោកមេធាវីកូពេគឺថា00
9 from the responses of these men, we knew that there were certain numbers of members of the Khmer who were in the Khmer. បើសិនជាយើងចង់ប្រើឯកសារនេះខ្ញុំដើម្បីបង្ហាញពីភាពពិតនៃផែនការនេះនោះយើងត្រូវតែដឹងថាចាំទុកថាព័ត៌មានទាំងអស់នេះសិតតែបានពីចម្លើយសារភាពក្រុមធ្វើការធ្វើទរណកម្មទេយើងអាចប្រើបានទេមេធាវីការពារក្តីឆ្លើយបាទនេះគឺជាការស្ទាយស្មានស្មានរបស់សហប្រជាជាតិហើយយើងបានបង្ហាញហើយថាចាក់សេរីត្រូវបានតាមដានយ៉ាងជាប់សាស័យបានជ្រើនហើយថាគេតាមដានគាត់ហើយនឹងពីរបៀបគ្រប់គ្រងត្រួតពិនិត្យពីរបៀបស៊ើបអង្កេតអីជាដើម ព័ត៌មានដែលសុនសេនមាននៅក្នុងដៃនេះឬក៏អ្នកផ្សេងទៀតមាននោះគ្រាន់តែជាចម្លើយសារភាពដែលចេញមកពីការធ្វើទរណកម្មនោះគឺគ្រាន់តែជាការទាយស្មានស្មាននោះតែប៉ុណ្ណឹងទេដូច្នេះសូមអនុញ្ញាតឲ្យខ្ញុំសួរសំណួរនេះលោកប្រធាន Briefly, it's not speculation, it's right in the document itself. សាកញ្ញារងអន្តរជាតិចំពោះសំណួរនេះគឺត្រឹមត្រូវគឺផ្អែកលើមូលដ្ឋាននៃព័ត៌មានដែលបានមកពីធ្វើទរណកម្មយកមកសួរដូច្នេះគឺសាកសីមិនបាច់ឆ្លើយតបទៅនឹងសំណួររបស់លោកវិទ្យាពេជ្រកូពេសួរលោកចុងក្រោយនេះទេ Mr. Witness, tomorrow I will come back to you. Lục sản xây xài nhóm nâng tờ lọc một số lô From evidence that has nothing to do with S21 So I'll be revisiting this subject extensively let's park that subject for a second Ai lục tục bởi nó bọt nê châu rồi mùi ẩn lời sân chứ Let me talk about the investigation method of monitoring or surveilling. People. What is it that you know about that in general? What was done other than interrogating people? ខ្ញុំលំបាកអធិប្បាយណាស់ការតាមដាននៅមូលដ្ឋានទៅលើប្រជាជនថ្មីនេះក៏នៅសូមបញ្ជាក់ជាគោលការណ៍ថាគេយកប្រជាជនដែលជំនះចាញ់ពីភ្នំពេញនិងពីទីក្រុងខេត្តយកទៅផ្ញើនឹងប្រជាជនចាស់ប្រជាជនចាស់គេហៅប្រជាជនមូលដ្ឋានប្រជាជនថ្មីនេះគេហៅប្រជាជន17 មេសាដែលគេតាមដានព្រឹកល្ងាចនៅជុំគ្នាក្នុងការដ្ឋានការងារ ក្នុងការរស់នៅជាមួយគ្នាដូច្នេះប្រជាជនចាស់នឹងវាមានសិទ្ធិអំណាចពីលើទៅលើប្រជាជនថ្មីនេះការតាមដានបែបហើយមកបែបទៀតភូមិឃុំជាអ្នកសម្រេចរៀបការទៅលើអំពីសកម្មភាពមិនប្រក្រតីរបស់មនុស្សមួយចំនួននេះគឺយើងនិយាយបានជាគោលការណ៍យ៉ាងទេ Well, let me read to you two things that you said to investigators. First, something you said in document E3/65, English year end 00147523, Khmer 00146483, French 00147898. You said, regarding those,
for whom it had been decided to arrest if they had important status. They were monitored extremely closely before they were arrested. And in another document, E3-451, Khmer, at English ERN 002-04339-340, Khmer 01876-50-51, French 01860171       0168611 E3-451 Khmer 00186-50 English 002-04339-340 French 001-861-70 ខាងផ្នែកខាងសោទស្សន៍ថាមិនមានបញ្ហាអីទេសរុបមកទៅវិតាំងសំណួរចុងក្រោយបើលោកអាចជួយថ្មីម្ដងទៀតហើយលើកឯកសារចុងក្រោយដែលលោកបង្ហាញលេខនឹង I'm happy to read it a third time, but E3-451 English 002-04-339-340 Khmer 001-86-50-51 French 01-86-50-51 Now, again, for the third time, Mr. Witness, E3-451, you said normally implication in one confession is not sufficient for a person to be arrested. It had to occur several times. Furthermore, a number of suspects were under close surveillance and we waited for such implication in the confession as was the case with the cry in the court. Is that something you said, is that correct? សារភាពតែម្ដងមិនគ្រប់គ្រាន់សម្រាប់ឲ្យគេចាប់ខ្លួនទេនេះជាការពិតមិនដែលណាស់ណាយកចម្លើយសារភាពម្ដងនឹងយកទីជាកាយទេបើតាមគោលការណ៍ដែលបងប៉ុលគាត់កំណត់នៅក្នុងពិធីបុណ្យ17មេសាម្ដងគាត់ថាដប់ដងបានទុកជាការបាន នេះក្រណីជាការនិយាយឲ្យល្អមើលទេអ្នកខ្លះគេរងចាំតែមានចម្លើយទេដូចជាចាក់ក្រៃហើយនឹងមាត់ប៉ង់មិត្តចាក់ក្រៃនឹងគេតាមដានយូរហើយគេសង្ស័យយូរហើយឲ្យតែមានចម្លើយណាសំរុំល្មមគេចាប់ហើយនេះជារឿងពិតឯចំណែកឯបង្កល់ខ្ពស់ខ្ពស់មែនទែនដូចជាឆ្លៃដាក់បងវ៉ន
មិនដឹងជាប្រមាណដងទេសម21ដាច់ខាតត្រូវទៅសុំអនុញ្ញាតពីខាងលើសិនតើឲ្យស្ដាប់ឬមិនឲ្យស្ដាប់សំបីតែមិត្តប៉ងហ្នឹងក៏ដោយក៏មានរឿងម្ដងពីរដងជាមួយខ្ញុំហើយបងសុនសេននឹងតម្រង់ដូច្នេះប៉ងហ្នឹងមិនដងកាត់ការពីដល់ក្រោយមកកាត់ខឹងនឹងសម21ដូច្នេះអាចចម្លើយនេះវារណបការតាមដានរបស់គេឯកសារមួយបងប៉ុលក៏និយាយអញ្ចឹងកុំសូវជឿនគរបាលពេកខ្មាំងវាឆ្លើយវាចេះបត់បែនសំខាន់គឺប៉យើងដែលតាមដាននេះវាបញ្ជាក់បញ្ហាសភាពការការងារចំនួននោLet me see if I can try it differently. Made the way a lok khnyom phie yem su robiep sei ta kai te lok sa sai da tha no pel no lok mon dang te tha ta ka khlom ka tam dan meul ke trou thua doy sop sop pon tom nang neak da ke trou chap khluon pel che bto bto no avai te lok ban thoe khun lok an ning viphiek chamlai sa rie trou dai te da tha lok mon dang te ka sup angket nou khang krau no lok mon dang ta ke thua yang doy mlaich te keu khang krau ka ngie robos lok lok at dang te ta lok yul tha mich te jeung aich nige ma mat ban yang nih ko pon nei khong ka ngie nih vi banhaang tha monu khlas de chap mau doy sa ta chamlai ma mat pi mat ma monu mneak pi neak keu monu nong ke tam dan mau yu haoy bos ke ke at ranob aich ka sa so 21 chea samkhan te ke mon rot tam so 21 te doch neh khang krai ke da tam khsae pak bos keតាមគោលការណ៍ដុកខអ្នកណាធ្វើការងារសាមគ្គីបានល្អអ្នកណាខ្លះអនុវត្តនីតិប័ណ្ណបានល្អអីអីហ្នឹងគេគិតតែនោះមេតវី The reason I'm confronting you with the possibility that ហើយផលដែលខ្ញុំសួរតទល់ជាមួយលោក because of your position in the hierarchy ដោយសារថាតួនាទីនឹងYou might have not had any idea គឺថាលោកអាចនឹងមិនមានលទ្ធផល in terms of investigation មានអ្វីកើតឡើងនោះទេពាក់ព័ន្ធទៅនឹងការសិក្សាពីក្រៅនោះអ្វីដែលបានសរសេរក្នុងផែនការរួមចុងក្រោយនោះ the implications against គឺការឆ្លើយសារពីមីនពាក់ព័ន្ធទៅនឹងសារពីមីនបាទពិសេសជាងនេះទៅទៀតនោះគឺ because of a document that was shown to you earlier ដោយសារតែឯកសារដែលបានយកមកបង្ហាញនឹងពីខាងដើមនេះThe president of the chamber that's document ban yok mo su ha ke aich san ba lu 104 is document 12 in your binder ki da mien leik rieng ti 12 no knong somnom aichasa da oy lok ba ni an annotation from you ni mien chamna robos lok to leu chamlai robos koy thuon the document the Khmer era and ye anche pisa Khmer no keu is 000 007 7 5 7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 
everything about Comrade Nim and Brother Bin's story. So here, Khoi Thun in his confession is implicating Nim and Bin. Mr. Witness, do you recall that annotation? Look, sa say ta look nun nak khoeng ampi chamna ni te. Chamna ni bong bong khang lơ nea chi nea cha kam bang pi phnek khnyom pi ka yol dang bok khnyom. Ai chamna ni rueng de thli dol khnyom. Bong son sen tu lu sap mo prap khnyom ta mot doj ya a khun ve pai kamlang jeung na ni piek ma mat ni doch nei chamna nang ve ve chi rueng samngat bok bong bong khang leu no te
ឯកផ្នែកខ្ញុំលក្ខបត្តការគ្រាន់តែកាត់គាត់ប្រាប់ថាមិនដូចអាខុនវាបាយកំឡុងយើងហើយបានប៉ុណ្្នឹងNow this annotation is dated 8 March 1977. Talks about Khoi Thun's implication of ruling. Do you remember when Khoi Thun chloy dak ruh nyem lok cham te ruh nyem tro ban chap khluon no pel na dae? Bong nyem trek ban ke chap khluon no chnam 1978 pamlang khae na.បានខ្ញុំចាំថាមុនបងភឹមមុនផ្ទុះរឿងបងភឹមមុនគេចាប់បងភឹមIs it correct that Runim was arrested? តាតាមត្រូវទេថារុញញឹមអាចចាប់បាននៅខែឧសភាឬក៏តាមមិថុនាឆ្នាំ1978អាចក្នុងអំឡុងខែនេះទេអរគុណអាចអាចឧសភាជាជាងមិថុនាព្រោះមិថុនាបៃកានៅបូព៌ាចាប់ខាងបូព៌ាចាប់បងភឹមរប៉ាត់រប៉ាយនឹងNow, are you able to tell us why it took 12-13 months?ហើយបីបានជាត្រូវការពេលវេលារហូតដល់12ទៅ13ខែមុននឹងចាប់ខ្លួនរុញញឹមដោយសារថាកុយធួនឆ្លៃដាក់តាំងពីខែមីនាឆ្នាំ1977ហើយនោះហើយសពភូមិឆ្លៃដាក់តាំងពីខាងដើមទៅទៀតនោះតើលោកហាក់មានមតិឬក៏អាចជម្រាបជូនអង្គជំនុំជម្រះអីទេបានទេថាមិនបានជាត្រូវការពេលវេលាដល់ទៅ12ឬក៏13ខែមុនឈានទៅចាប់រុញញឹមសាក់ទេមកតន់ឆ្លើយតបនិយាយថាវិញរងអន្តរជាតិ Yes Mr. President I think council is testifying himself here មេតាវីកំពុងតែផ្ដល់សកម្មភាពខ្លួនឯងហើយគាត់អានតែពាក្យពីមេបាត់ពីចំណាហើយគាត់ទុកចោលនៅមតិដែលសុនសេនសេខាងក្រោយដែលគាត់យល់ឃើញថាជាអាចជាការបំភ្លៃបំផន់អីនោះហើយបានមកសួរថាហេតុអ្វីបានជាគេត្រូវការពេលវេលាយូរម្ល៉េះមុននឹងឈានទៅដល់ការចាប់រុញញឹមនេះពីព្រោះថាកុយទួនឆ្លៃដាក់យូរណាស់មកហើយ Well I think the prosecution is testifying now to we សហប្រជាជាតិអន្តរជាតិក៏កំពុងតែផ្ដល់សក្តិកម្មជំនួសឲ្យសាក់សី The question still stands and let me move away សំណួរខ្ញុំនឹងប្រកាន់យកសំណួរនេះដដែលប៉ុន្តែខ្ញុំងាកចេញពីឯកសារនេះទៅចុះ Mr. Withers, do you remember what it was the first time លោកសាក់សីលោកចាំទេថាសោភឹមនឹងរស់ញឹមត្រូវបានគេឆ្លើយដាក់ជាលើកដំបូងបំផុតនៅពេលណាអរគុណខ្ញុំមិនចាំទេបើសិនជាយើងនិយាយអំពីបងភឹមខ្ញុំផ្ទាល់ខ្លួនជាអ្នកចាប់អារម្មណ៍ដែរកាលពីខែ12ឆ្នាំ1975ពេលនោះសុកមុតចម្រើនបញ្ជាឲ្យគេសម្រាប់កម្មាភិបាលម្នាក់ដែលចុះពីក្រុងទៅឈ្មោះដើមមិត្តហ៊ុនគៀតខ្ញុំនិយាយថាគោលការណ៍មុននឹងចាប់បកជនណាម្នាក់ត្រូវមានការសម្រេចពីមជ្ឈមអ្នកខ្លះគេថាអីសុកបុតចម្រើនមជ្ឈមខុសហើយពេលនោះខ្ញុំចាប់អារម្មណ៍លើបងភឹមចាប់តាំងពីនោះបន្តិចហើយផ្ទាល់ខ្លួនខ្ញុំចាប់អារម្មណ៍ថាมันល្អទេសម្រេចចាប់មនុស្សដោយគ្មានការសម្រេចពីមជ្ឈមជាពិសេសចាប់បកជនម្នាក់ដោយគ្មានការសម្រេចពីបាក់ណែពីប្រជុំឯចំណែកបងខ្ញុំមិនដឹងជាបាក់ចាប់អារម្មណ៍ពីកាលនេះខ្ញុំមិនដឹងដោយក្រោយមកងឿខ្ញុំងឿអស់រឿងចាស់ឯចំណែកបងភឹមគឺខ្ញុំចាប់អារម្មណ៍បន្តិចពីពេលដល់មកហើយដល់ក្រោយមកដោយសារគាត់ការពារមនុស្សក៏ខូចដូចយ៉ាងលីផែលដូចយ៉ាងមុនមកធ្វើសេនាធិការយោធា
យកមនុស្សខ្លះដែលទឹកនឹងចេញពីគុកហើយពីដើមមកមិនទាន់បានចូលបាក់បងទៅធ្វើលេខាស្រុកពីរៀងអីអីខ្ញុំចេះតែចាប់អរំសង្ស័យអញ្ចឹងហើយមានរឿងមួយគាត់ពង្រីកកងទ័ពដោយយកទាហានវណ្ណុលនេះបាក់ទ័ពយកមកធ្វើកងទ័ពនេះក៏វាខុសហើយមានរឿងជាច្រើនបូពាគាត់ឲ្យកងទ័ពបូពាស្លៀកពាក់ទីអាវទាហានអាមេរិកអាវទាហានខ្មាំងអីនោះគាត់ថាគាត់តស៊ូមតិជាមួយនឹងខាងលើថាកងទ័ពបដិវត្តកម្ពុជាជាកងទ័ពក្រយើងប្រើអ្វីដែលយើងរៀបអស់បានអានេះខ្ញុំវាខុសនឹងគោលការណ៍ប៉ុលពតដូច្នេះវាចេះតែខុសគ្នាអញ្ចឹងធ្វើឲ្យខាងក្រោមក៏ចាប់អារម្មណ៍ធ្វើឲ្យមនុស្សសាមញ្ញដូចខ្ញុំបកជនសាមញ្ញមួយដូចខ្ញុំក៏ចាប់អារម្មណ៍ប៉ុន្តែខ្ញុំនិយាយតទៅទៀតដល់ក្រោយមកមិននឹងណាទេឆ្លៃដាក់បងភឹមមិនហោកាត់ភ័យប្របងភឹមលេខាបូពាគាត់សួរបងសុនសេនដល់គាត់សួរបងសុនសេនបងសុនសេនឆ្លើយថាបងភឹមអត់ក្បត់ទេក៏ប៉ុន្តែដល់ក្រោយមកក៏ប្រាប់ខ្ញុំថាមិនដូចហ៎កុំឲ្យមិត្តហោអានឯកសារអីខាងស21ដែលជាឯកសារសម្ងាត់ប៉ះពាល់ដល់កម្មាភិបាលធំនឹងដំណើរវាតែអញ្ចឹងដូច្នេះមិនមែនចម្លើយមនុស្សម្នាក់ទៅឲ្យគេចាប់មនុស្សប្រពន្ធបងភឹមបានទេអត់ទេគេតាមដានយូរហើយគេតាមដានយូរហើយតងរំសម្រាប់ចាប់បងភឹមនៅខែ6នោះមានប្រជុំម្ដងអាចិន្ត្រៃមិនអាចិន្ត្រៃនេះការិយាល័យនយោបាយមជ្ឈិមបកប្រជុំម្ដងចាប់កូនចៅបងភឹមមិនដឹងផងរត់មករោបងប៉ុលតាក់តងមកមិត្តលីនដូច្នេះអារឿងនឹងវាយ៉ាងវាមិនមែនគេឆ្លើយភ្លាមចាប់ភ្លាមអត់ទេមនុស្សម្នាក់ម្នាក់កម្មាភិបាលរបស់គេគេតាមបានយូរហើយគេអត់ចាប់ប្រទេសផ្ដាស់ទេSo then my very concrete question is, may the way that just know ជាក់លាក់របស់ខ្ញុំសួរថាតើ before the upper echelons ប្រកាសរយៈពេលប៉ុន្មានមុននឹងថ្នាក់លើជឿជាក់ថាសោកព្រឹទ្ធជនក្បត់នោះគឺសំណួរខ្ញុំគឺសួរនៅពេលដែលគេឆ្លាក់ថាសោកព្រឹមជាលើកដំបូងនិងដំណាក់កាលចុងក្រោយឈានទៅដល់ him being definitely suspected as traitor and suicide ថាជាជនក្បត់ជាតិហើយគាត់ត្រូវបានធ្វើអត្តឃាតនៅខែមិថុនាឆ្នាំ78នោះអញ្ចឹងសម្រួលខ្ញុំសួរថាតើត្រូវការរយៈពេលប្រមាណមុនឈានដល់ការសម្រេចចិត្តសម្រួលរបស់មេធាវីមិនជាក់ស្ដែងទេកំណត់ប្រមាណខែមិថុនាត្រូវការប្រមាណដែលជាក់ស្ដែងសភាពការនឹងវាទុំហើយរនៅតើគេចាប់បានដោយគ្មានប្រតិកម្មពីមហាជនទេគឺជាអតិបរមារឿងនឹងទោះបីខំជៀសប៉ុណ្ណឹងក៏ដោយក៏នៅតែមានប្រតិកម្មបញ្ហាចាប់កម្មាភិបាលធំធំមួយមួយមិនមែនស្ទើរទេយ៉ាប់ណាស់វាមានប្រតិកម្មពីមហាជនដូច្នេះយើងកំណត់ជាគោលការណ៍ជាទ្រឹស្ដីថាប្រមាណខែត្រូវចាប់ក្រោយពីមានចម្លើយដំបូងអត់ទេអត់បានទេ807គេគិតមើលសពគ្រប់គិតប៉ុណ្ណឹងហើយនៅរំជួលពេញផ្ទៃប្រទេសដោយសារការចាប់បងភឹមនិងបងញឹមលោកមីត្រៃ in another different way មេធាវីអេឡុកខ្ញុំសួរតាមរបៀបផ្សេងលោកសាក់សៃhow many times was him implicated តើសោភឹមត្រូវបានគេឆ្លើយដាក់ប៉ុន្មានដងដែរមុនពេលគេសម្រេចថាគាត់នឹងគឺក្បត់កម្ពុជាប្រជាធិបតេយ្យហើយ10ដង15ដង20ដង Do you know លោកដឹងទេនៅសង21ខ្លួនឯងខ្ញុំនេះខ្ញុំអត់បានបោកអ្នកណាខ្លះឆ្លើយដាក់បងភឹមទេបណ្ណនៅក្នុងសម26របស់ខ្ញុំនេះវាមានរឿងអញ្ចឹងវាមានមិនហោកាត់ភ័យខ្លួនព្រោះចេះតែឆ្លៃដាក់មេធំធំប៉ុណ្ណឹងតែរឿងដល់ខ្លួនគាត់គាត់សួរបង្ខៀវប
ង្គាថាអត់អីទេប៉ុន្តែទន្ទឹមនេះមេប្រាប់មកខ្ញុំកុំឲ្យឯកសារទាំងមិនអមមើលដូច្នេះប្រមាណដងប្រមាណដងស្អីយើងនិយាយអាបញ្ហានេះវាជាទិសដីពេកវាមិនជាប់ជាក់ស្ដែងជាក់ស្ដែងគឺគេមើលស្វាកាlet me try it in a final different manner. Hello, ខ្ញុំព្យាយាមសួរតាមរបៀបផ្សេងទៅចុងក្រោយលោកសាស្ត្រីតើថ្នាក់លើ take your work seriously. Did they take this, the confession you provided seriously? ចម្លើយសាររបៀបដែលផ្ដល់ទៅឲ្យពួកគាត់នឹងទៅពិចារណាមកចត់ដែរទេ not taken seriously at all.អរគុណគេពិចារណាមកចាត់តាមកម្រិតដែលគេក្តាប់រឿងផ្សេងទៀតបានមកចាត់យ៉ាងម៉េចមកចាត់ថាតើចម្លើយនេះវាមានលក្ខណៈគ្រប់គ្រាន់នឹងអាចប្រើប្រាស់បានទេអាចប្រើប្រាស់បានទេឯចំណែកបងភឹមនេះមានការតាក់ទងជាមួយខាងកើតខាងកើតនេះគឺយួនមានខាងកើតនេះគឺបូពាយខាងកើតនេះគឺយួនការតាក់ទងជាមួយនឹងខាងកើតនោះច្រើនអូហែរហូតមកមិនចេះតិចទេដូចគេតាមដានអូហែរឯនោះនេះរឿងឯនោះគេតាមដានវាអាចចម្លើយទៅពីសពភីមួយនេះជាចំណែកមួយតូចគឺតែគេប្រើកើតមិនកើតគេយកចម្លើយនេះតែអានគេប្រមូលអ្នកគ្រប់គ្រងគេឲ្យចាប់បង្ភឹមបានប្រមាណអ្នកគេគិតអីនោះទៅវិញទេMr. President, I'm coming to a new subject. Maybe this will be an appropriate time to break. លោកប្រធានខ្ញុំត្រូវចូលប្រធានបទថ្មីប៉ុន្តែប្រហែលជាដល់ម៉ោងសមស្របនឹងឈប់ហើយមើលទៅបាទអរគុណលោកមេធាវីអរគុណលោកសាក់សីសកម្មភាពនៅថ្ងៃនេះដល់ពេលសម្រាប់ហើយអំពីប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពតាមថ្ងៃនេះត្រឹមនេះសកម្មភាពលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃអង្គារទី21ខែមិថុនាឆ្នាំ2016ដែលនឹងចាប់ដើមពីម៉ោង9ព្រឹកសូមភាគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះសូមជម្រាបអរគុណលោកកាំងគីអឺដូចការស្ថាបតកម្មរបស់លោកក្នុងឋានៈជាស័ក្តិសិទ្ធិនៅបន្ទាត់ជាប់នៅឡើយទេអញ្ញម្រះក៏អញ្ជើញលោកមកឲ្យបន្តផ្ដល់តកិច្ចកម្មនៅថ្ងៃស្អែកទៀតហើយប្រកបឲ្យអន្តរាគមន៍ទីគុំឃាំងនាំខ្លួនជនជាប់ចោតទាំងពីររូបនិងលោកស័ក្តិសិទ្ធិទៅកាន់បន្ទុកទៅកាន់ទីគុំឃាំងអវតកវិញចុះហើយប្រកបឲ្យនាំគាត់ចូលរួមសកម្មការនៅថ្ងៃស្អែកឲ្យបានមុនម៉ោង9ព្រឹកដែលឡែកលោកស័ក្តិសិទ្ធិកាំងកាយសូមឲ្យអញ្ជើញគាត់មកដល់កន្លែងផ្ដោតសកម្មក្នុងបន្ទប់សម្ដាការនេះនៅវេលាម៉ោង9សម្រាប់ចុះសូមអញ្ជើញក្រោកឈរ